ត់នឹកស្មានថាក្បាច់ចម្លាក់មួយនេះពេលដែលគាត់ធ្វើឲ្យនិយាយពីថាក្បាច់គេស្អាតប្លែកខ្លាំងមែនទែនឥឡូវចង់ដឹងថាបុរសម្នាក់នេះធ្វើក្បាច់អីហើយក្បាច់ហ្នឹងគាត់ធ្វើឲ្យស្អាតប៉ុណ្ណាអីចឹងតាមទស្សនាវីដេអូនេះបងប្អូនបងប្អូនមិនដឹងពីក្បាច់មួយនេះស្អាតប៉ុណ្ណាអីចឹងហើយនឹងដឹងពីការធ្វើប្រកបគាត់ធ្វើមិនអីចឹងដំបូងគាត់ចាប់ដើមយកទឹកមកចាក់ក្នុងពុំបន្ទាប់មកគាត់ចាប់ដើមថែមស៊ីម៉ងតិចតិចបងប្អូនហើយស៊ីម៉ងហ្នឹងគឺជាស៊ីម៉ងស្ងួតណាមិនមែនស៊ីម៉ងយើងលាយជាមួយនឹងទឹកណាបងប្អូនព្រោះថាការធ្វើប្រកបគឺគាត់ប្រើស៊ីម៉ងស្ងួតឥឡូវគាត់ចាប់ដើមនេះបងប្អូនគេវាស្មើកាលណាតែគាត់ប្រើស៊ីម៉ងស្ងួតជាមួយនឹងទឹកចឹងគាត់ធ្វើបែបហ្នឹងគឺថាធ្វើឲ្យរូបចម្លាក់គាត់ធ្វើបានលឿនហើយណាមួយវាឆាប់ស្ងួតទៅគាត់ឆាប់បានធ្វើក្បាច់ផ្សេងផ្សេងទៀតឥឡូវបន្ទាប់គាត់ចាក់ឲ្យវាចូលជាតិគ្នាហើយក៏ចាប់ដើមយោនេះបងប្អូនដែកមកដាក់ពីលើម្ដងតិចម្ដងតិចហ្នឹងដាក់តាមជ្រុងដាក់តាមកលុកកលៈអញ្ចឹងដើម្បីការពាររូបចម្លាក់ហ្នឹងឲ្យវាមានភាពរឹងមាំអញ្ចឹងកុំឲ្យវាឆាប់បែកបាក់ឆាប់ប្រេះឆាប់ខូចអីចឹងណាអូនិយាយទៅការធ្វើប្រកួតគឺថាអេមខ្លាំងមែនទែនកប់សេរីយោតែម្ដងឥឡូវក៏កំពុងចាប់ដើមព្រឹកព្រៀងខ្លាំងមែនទែនបងប្អូននិយាយទៅការធ្វើមួយគឺថាគាត់យកចិត្តទុកដាក់ណាគាត់មិនចេះធ្វើធ្វើឲ្យទៅហើយតែប្តៃព្រោះថាការធ្វើប្រគេមួយមួយសុទ្ធតែមានជំនាញច្បាស់លាស់ត្រឹមត្រូវដែរមកគេអាចធ្វើបានណាហើយនិយាយទៅមិនទៅសើបានទេគាត់ចេះរកអាកំណត់ច្នៃប្រឌិតនឹងបានបងប្អូនឥឡូវគាត់ចាប់ដើមថែមស៊ីម៉ងស្ងួតបងប្អូនគាត់ចាប់ដើមថែមពីលើអាទឹកហ្នឹងណាព្រោះថាការធ្វើបែបនេះគឺដើម្បីឲ្យអារូបចម្លាក់ហ្នឹងវាឆាប់ស្ងួតប៉ុន្តែគេថែមគេមិនថែមត្រឹមតែម្ដងពីរដងទេគេថែមរឿងច្រើនដងដែរដើម្បីឲ្យវាឆាប់ស្ងួតចឹងព្រោះកាលណាតាវាស្ងួតទេយកទៅចាក់ទៅគឺថារូបចម្លាក់ហ្នឹងអាចអាចនឹងខូចខូចវាអាចនឹងខូចហើយយើងចាក់ទៅអាចនឹងបែកខ្ទេចទីពេញហ្នឹងឥឡូវគាត់ចាប់ដើមគៀវាវីវាស្មើបងប្អូននិយាយទៅពេលគាត់វីស្មើហើយឃើញថាអារូបចម្លាក់ហ្នឹងវានៅសើមសើមចឹងគឺគាត់ថែមស៊ីម៉ងស្ងួតនឹងទៀតបងប្អូនព្រោះថារូបចម្លាក់នេះវាអត់ទាន់ស្ងួតអត់ទាន់បឺតអាជាតិស៊ីម៉ងនឹងបានល្អចឹងណាអូនិយាយទៅមិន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 សរសើរគាត់បានណាគាត់ពិតជាមានកំណត់ក្នុងការច្នៃប្រឌិតខ្លាំងមែនទែនហើយក្នុងមួយថ្ងៃមួយថ្ងៃគាត់ធ្វើរូបចម្លាក់បានច្រើនខ្លាំងមែនទែនគាត់មិនមែនធ្វើតាមមួយក្បាច់ពីរក្បាច់គឺថារូបចម្លាក់គាត់ធ្វើចេញមកគឺថាច្រើនក្បាច់ខ្លាំងមែនទែនសំខាន់ទឹកដៃគាត់ធ្វើចេញមកស្អាតទៀតអូ my god បងប្អូនលើកនេះលេងយកប៉ែលម្ដងដល់កុំឲ្យយូរកុំឲ្យចុកឆ្កេះពេកអញ្ចឹងដាក់ប៉ែលទៅឆាប់ហើយខេបងប្អូនបន្ទាប់គាត់ដាក់វាចូលសពគ្នាអស់ហើយឃើញថាស៊ីម៉ងនោះមើលទៅវានៅរៀងសើមសើមវាអត់តន់ស្ងួតបានល្អអញ្ចឹងណាគាត់នឹងថែមស៊ីម៉ងទៀតបងប្អូនព្រោះថាការធ្វើបែបនេះដើម្បីឲ្យរូបចម្លាក់គាត់ឆាប់ស្ងួតហើយគាត់ឆាប់បានយកទៅហាថ្ងៃអញ្ចឹងឃើញឃើញបងប្អូនឃើញថាស៊ីម៉ងវានៅជ្រាយឃើញអត់សំបីខ្ញុំមើលចេះក៏ឃើញថាជ្រាយដែរអញ្ចឹងមានតែថែមស៊ីម៉ងទៀតហើយដើម្បីឲ្យវាឆាប់ស្ងួតដើម្បីឲ្យវាឆាប់ស្ងួតមកយើងថែមហើយយើងគៀចេញបន្ទាប់យើងថែមគៀចេញហើយមើលតែវាអត់តន់ស្ងួតទេយើងថែមទៀតទៅអូនិយាយទៅការធ្វើប្រគេមួយមួយគឺថាតម្រាំតែហើយមួយមួយគឺថាប្រើរយៈពេលយូរដែរបងប្អូនប្រហែល3នាទីដែរហ្នឹង3នាទីជាងដែរហ្នឹងតម្រាំបានរូបចម្លាក់នេះមួយមួយអូឥឡូវចាំមើលពេលដែលគាត់គីហើយចង់ដឹងថាអារូបចម្លាក់ហ្នឹងវានៅស្ងួតទៀតអត់បើថាវានៅស្ងួតអញ្ចឹងមានគាត់ថែមអឺថែមស៊ីម៉ងទៀតហើយអូរូបចម្លាក់នេះមើលទៅដូចអត់ស្ងួតទេបងប្អូនអីអត់ស្ងួតអីដូចវាស្ងួតអីឥឡូវចាំមើលអស់គ្នាទេបងប្អូនពេលដែលគាត់ចាក់ចេញមកពិភពចង់ដឹងក្បាច់ហ្នឹងលយប៉ុណ្ណាអញ្ចឹងតាមទស្សនាឲ្យដល់ចប់បានដឹងបងប្អូនចាំមើល1 2 3អូ my god បងប្អូននិយាយទៅក្បាច់ចម្លាក់គេចេញមកគឺថាអើយក្បាច់ចេញមកស្អាតខ្លាំងមែនទែនបងប្អូននិយាយទៅមិនសើមបានការធ្វើប្រកួតមួយនេះខ្ញុំវីដេអូមានថាប៉ុណ្ណេះបងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូនេះពីដើមរហូតដល់ចប់បងប្អូនបើមានកន្លែងណាខុសឆ្គងសូមតាភ័យទោសផងបងប្អូនកុំភ្លេចជួយ follow page ម្នាក់មួយផងបងប្អូន។